សូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរក្រុមការងាររបស់អង្គរ Green នៅខាងខេត្តព្រះវិហារក៏យើងបានមកមើលចំការចន្ទទីរបស់តេតិជនដែលគាត់ឲ្យបានទិញមកប្រើបានរយៈពេល9ថ្ងៃបាទហើយក៏គាត់ទិញមកគឺយើងគាត់ទិញមក3មុខស្ដេចនាគ5 Perfect ហើយនិង N36 បាទដែលយើងឆ្នាំនេះក៏យើងបាញ់ទៅលើបំពន់ទៅលើត្រួយចន្ទទីទៅលើបញ្ហាមូសតែក៏ដូចជាសត្វល្អិតអុចផ្សេងផ្សេងបញ្ហាចន្ទទីខ្លោចខ្វាក់ត្រួយបាទហើយដោយអានេះជាក់ស្ដែងគឺយើងអានេះវាងាប់ចង់នេះហើយអានេះយើងទៅមិនលាស់មកទេបាទក៏យើងបាញ់បានរយៈពេល9ថ្ងៃហើយបាទត្រួយនេះល្អមែនតើយើងទៅមើលមែកផ្សេងទៀតបាទនេះក៏ទៅម្លោះមកថ្មីដែរអានេះបាទនេះលាស់មកបានមកចង្អាមបានហើយមានដើមផ្សេងទៀតច្រើនបាទដូចជាដើមនេះអីដើមនេះក៏លាស់ត្រួយថ្មីមកច្រើនដែរបាទអញ្ចឹងអរគុណសូមឲ្យជំរាបលាជួបគ្នានៅវីដេអូក្រោយទៀត